សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ពុភានិទានរឿងព្រាយក្រឡាភ្លើងតាមពិតរឿងព្រាយក្រឡាភ្លើងនេះតែងតែកាត់ឡើងមានឡើងចំពោះស្ត្រីដែលមានផ្ទៃពោះព្រោះកាលណាតែមិនប្រយ័ត្នក្នុងការឆ្លងទន្លេនឹងអាចកើតជាក្រឡាភ្លើងបាន ហើយក្រឡាភ្លើងនេះទៀតសោតបើតាមក្បួនគ្រូពេទ្យវាជាប្រភេទជំងឺមួយយ៉ាងប៉ុណ្ណោះរឿងនេះដំណាលពីបងស្រីរតគាត់ជាស្ត្រីមេម៉ាយដែលត្រូវប្តីគាត់លែងលះគ្នា គាត់ក៏ចាក់ចេញពីស្រុកកំណើតមករស់នៅទីជនបទដើម្បីគ្រាន់នឹងរកប្រាក់ចិញ្ចឹមជីវិតម្ដាយនិងកូនដ៏កំសត់នោះគាត់បានសុំនៅឯខ្ទមនៅស្រែរបស់អ៊ំចិន្តាគាត់ជាមនុស្សចិត្តបានណាស់គាត់ឲ្យបងស្រីរតស្នាក់នៅទីនោះបណ្ដោះអាសន្នដោយសារតែគាត់ក៏មានជីវភាពខ្វះខាតដែរខ្ទមនោះនៅឆ្ងាយពីគេឯងបន្តិចប៉ុន្តែហេតុតែទាល់បងស្រីរតបានត្រឹមតែទ្រាំប៉ុន្តែអ្នកភូមិស្រឡាញ់គាត់គ្រប់គ្នាមួយយ៉ាងដោយសារតែការអាណិតផងដោយសារតែគាត់ខ្លួនមួយម្នាក់ឯង ប៉ុន្តែគាត់ឧស្សាហ៍ប្រឹងប្រែងធ្វើការណាស់ហើយក៏បានដំណាំខ្លះទុកគ្រាន់នឹងបេះហូបនៅពេលគាត់ទៅរួមនៅទីនោះគាត់មានផ្ទៃពោះជាង6ខែទៅហើយប៉ុន្តែដោយសារតែទីជនបទដាច់ស្រយាលគាត់មិនបានទៅពិនិត្យពួកអីទេ ដោយហូបតែថ្នាំខ្មែរសង្ឃឹមខានឹងបានល្អគប់កូនមកនឹងមានសុខភាពល្អមិនខាន នៅទីនោះមានអន្តិតម្នាក់ទៅនឹងសឹកមានចិត្តស្រឡាញ់បងស្រីរតប៉ុន្តែគាត់បដិសេធដោយយល់ថា ខ្លួនជាស្ត្រីមេម៉ាយផង មានផ្ទៃពោះផងមិនស័ក្តិសមនឹងគាត់ជាកំឡោះនោះទេម្យ៉ាងជាអ្នកបុរៀនមិនខ្វះទេនារីនារីដែលតាមស្រឡាញ់នោះប៉ុន្តែយ៉ាងណាលោកបងអន្តិតនៅតាមលងលោមនិងតាមជួយគាត់គ្រប់បែបយ៉ាង រហូតបងស្រីរតគាត់ព្រមទទួលលោកបងអន្តិតជាស្វាមីរស់នៅជាមួយគ្នាយ៉ាងសុខសែមខ្សានប៉ុន្តែជាអកុសលនៅថ្ងៃមួយលោកបងអន្តិតគាត់បានទៅចេញទៅស្រែដើម្បីទៅមើលសន្ទុងថាល្អឬអត់មុនចេញទៅគាត់បានផ្ដាំបងស្រីរតថា គុំឲ្យធ្វើអ្វីធ្ងន់ឲ្យសោះព្រោះអូនមានកូនផង ចាំពេលបងត្រឡប់មកវិញ ចាំបងអ្នកធ្វើ បងទៅតែមួយស្របកទេ អូនសម្រាប់ទៅ ក្រោយពីពេលបងអន្តិតចេញទៅ ស្រាប់តែមានមនុស្សប្រមឹកពីរនាក់បានដើរមកដល់តាក់បងស្រីរតដោយអំណាចតណ្ហា ពួកគេបានចាប់រំលោភបងស្រីរតហើយដើម្បីបំបត្តិភស្តុតាង ពួកគេបានច្រានបងស្រីរតទម្លាក់ពីលើផ្ទះធ្វើដូចជាគាត់រអិលជាងដួលអញ្ចឹងបណ្ដាលឲ្យគាត់ស្លាប់បាត់បង់ជីវិតភ្លាមៗ ដោយសារតែមិនអស់ចិត្តប្រលឹងបងស្រីរតបានបណ្ដាលឲ្យគាត់ក្លាយជាព្រាយក្រឡាភ្លើង ដោយមើលទៅដូចជាមនុស្សធម្មតាពេលបងអន្តិតត្រឡប់មកវិញ ដោយទឹកមុខញញឹមពីចម្ងាយព្រោះឃើញបងស្រីរតកំពុងតែស្លសម្លប្រហារមានក្លិនឈ្ងុនគួរឲ្យចង់ពិសាណាស់បងអន្តិតដើរមកឲ្យប្រពន្ធពីក្រោយដោយក្តីរីករាយដោយឧទានឡើងថា ថ្ងៃនេះបានសម្លអីដែរទំនងឆ្ងាញ់ណាស់ណោះហ៎សម្លសម្លប្រហើរនឹងមិនដឹងឈ្ងុញស្អីទេ មិនតន់បានដាក់គ្រឿងផងចែកតែបញ្ចូលគេហើយមែនតាសម្លដែលអូនស្លឆ្ងាញ់ទាំងអស់ពួកគាត់ពិតជារីករាយណាស់នៅពេលយប់ឡើងខណៈនៃផាំងក្នុងចំណោមពួកម៉ាកកំពុងតែផឹកទឹកថ្នោតជូរយ៉ាងតាប៉ៃឡោតនៃផាំងងើបឡើងទៅឈឺនោមបានបន្តិចត្រឡប់មកវិញស្រាប់តែក្រុមពួកម៉ាកបានឃើញស្រមោលស្ទឹងស្ទង់កំពុងតែដើរមករកពួកគេ គេស្គាល់ច្បាស់គឺបងស្រីរតប៉ុន្តែមានតែនៃផាំងម្នាក់ទេដែលដឹងថាបងស្រីរតស្លាប់ ព្រោះវាជារំលោភនិងសម្លាប់បងស្រីរតដោយផ្ទាល់ដៃគ្រាន់តែឃើញបងស្រីរតភ្លាមនៃផាំងស្រែកយ៉ាងលឺថាខ្មោចខ្មោចខ្មោចរួចនៃក៏ស្ទុះរត់ចេញយ៉ាងលឿនឯពួកម៉ាក់ផ្សេងផ្សេងទៀតនាំគ្នាសោយព្រាតយីអានេះបងស្រីរតតាយីតាមពិតអាផាំងនេះខ្លាចស្រីពោះធំតា កំពុងតែសើចស្រាប់តែបងស្រីរតហក់ស្ទុយធ្លាក់ក្បាលមកលើគ្រែផ្គុកម្នឹកប្រែជាស្ងៀមស្ងាត់ចំហមាត់រួចក៏ស្រែកថាខ្មោចខ្មោចរួចក៏រត់យកប្រាក់អាយុរៀងខ្លួននិយាយពីនៃផាំងរត់ដល់ដីដំបូកក្នុងព្រៃរស័យមួយទេពឈប់សម្រាកសិនដោយគិតថាបងស្រីរតឈប់ដេញតាមហើយប៉ុន្តែមិនដូចការគិតនោះក្បាលរបស់ស្រីរតបានធ្លាក់នៅពីមុខនៃផាំងហើយនិយាយថាហេតុអ្វីបានជាឯងសម្លាប់យើងហេតុអ្វីឯងត្រូវតែស្លាប់ស្លាប់ខណៈនោះក្បាលរបស់បងស្រីរតបានហក់ទៅកម្មកនៃផាំងរហូតទៅស្លាប់ ព្រឹកឡើងគ្រប់គ្នាផ្អើលទៅមើលសាកសពរបស់នៃផាំងហើយក្រុមពួកម៉ាក់របស់នៃផាំងបានប្រាប់ថាបងស្រីរតជាខ្មោចបងស្រីរតជាអ្នកសម្លាប់វាប៉ុន្តែគ្រប់គ្នាមិនជឿព្រោះឃើញបងស្រីរតនៅរស់ច្រងច្រងសោះលុះស្អែកឡើងនៃព្រុនជាដៃគូរបស់នៃផាំងបានដឹងខ្លួនថាច្បាស់ជាបងស្រីរតនឹងទៅរកវាមិនខានទើបសម្រេចចិត្តកុហកប្រពន្ធថាទៅលេងស្រុកកំណើតមួយរយៈប្រហែលជា4-5ថ្ងៃប៉ុន្តែតាមពិតនៃព្រុនបានរត់ទៅនៅវត្តសុំឲ្យលោកឪពៅជួយធ្វើគាថាការពារខ្លួន ដើម្បីការពារបងស្រីរតធ្វើបាបមិនបាន។ បានសម្រេចហើយនៃព្រិញត្រឡប់មកផ្ទះវិញ ហើយក៏បានទៅបបួលមិត្តភក្តិពួកភឿនភឹកទុកថ្នោតជូរឯវាលស្រែក្បែរខ្ទុំបងស្រីរត់ទៀតក្រោយពីភឹកបានមួយសន្ទុះបងស្រីរត់ក៏ទៅរកនៃព្រុញមែនប៉ុន្តែបែរជាធ្វើអ្វីមិនបានព្រោះតែខ្សែព្រះដែលនៃពាក់បាក់ពេលណាគាត់ក្តៅពេលនោះក្តៅក្រហល់ក្រហាយបានចិត្តអារម្មណ៍ថាខ្លួនមានគាថាការពារនៃព្រុញក៏សើចជីវហងទៅផ្ទះវិញនឹងដើររកហានីព្រុញថាខ្មោចអាចអីទេបើគ្រាន់បើចេញមកអញមិនខ្លាចហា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  ខណៈពេលនោះស្រាប់តែលេចចិននាងវរលក្ខជាមនុស្សស្រីដែលនៃព្រុញស្រឡាញ់ដើរមកតាមផ្លូវឃើញភ្លាមនៃស្ទុបអូនឡាក់ម្ដេចក៏ដើរម្នាក់ឯងយប់ព្រលឹមបែបនេះអូនមករកបងហ្នឹងណាថាម៉េចមករកបងចុះពេលជួបបងនៅឯភូមិម្ដេចក៏ធ្វើរកសំញែមិនព្រមនិយាយដល់បងមានតែជេរថាបងជាមនុស្សអាក្រក់ទៀតឲ្យអូនសំទោសមកពីអូនមិនចង់ឲ្យអ្នកដទៃគេដឹងចិត្តខ្លាចគេច្រណែនបងខ្លាចគេរករឿងបងតាអូនចង់ឲ្យយើងទាំងពីរមានឱកាសស្ងាត់ស្ងាត់តាបងឯងនេះអត់យល់ចិត្តគេសោះទេអី អូអញ្ចឹងណានៃព្រុនបានឱកាសក៏ចាប់ផ្ដើមអោបនាងលាក់រួចក៏ថើបនាង នាងក៏ស្រែកឡើងអឺស្អីទេបងឯងពាក់ខ្សែស្អីទេចាក់សាច់អូនឈឺណាស់ដោះទុកសិនទេកុំអើទៅស្ទល់ដោយតណ្ហាដល់កនៃព្រុញដោះខ្សែចេញស្រាប់តែនាងលាក់ប្រែក្លាយជាខ្មោចបងស្រីរតគាត់ច្របិចកនៃព្រុញហើយនិយាយថាឯងរំលោភយើងហើយសម្លាប់យើងទៀតឯងគំរុំអីគាត់រុញនៃព្រុញទៅនឹងដីដំបុកហើយក៏ឲ្យនៃព្រុករំលោភដីដំបុកនោះរហូតទៅស្លាប់ក្រោយមកបងស្រីរតក៏ប្រាប់រឿងរ៉ាវទាំងអស់ដល់ប្តីឲ្យបានដឹងនិងបានសុំលាប្តីទៅរកឆាប់ជាតិកំណាត់ថ្មី បងអនទឹកយំយ៉ាងខ្លាំងស្ដាយស្រណោះប្រពន្ធនឹងកូននៅខនប្តីមិនគួរណាចាក់ចេញដោយគ្មានថ្ងៃត្រឡប់យ៉ាងនេះសោះបងអនទឹកបាននិមន្តលោកមកសូត្រធម៌បង្សុកឧទ្ទិសកុសលឲ្យវិញ្ញាណក្ខន្ធបងស្រីរតបានទៅចាប់ជាតិកំណើតថ្មីនៅឋានថ្មីកុំឲ្យមានវាសនាអភ័ព្វដូចជាជាតិនេះទៀត។